បាទថ្ងៃនេះបង្ហាញបងប្អូនបាទជំរាបសួរថ្ងៃនេះខ្ញុំបង្ហាញរថយន្តមួយគ្រឿងហើម95បាទពុនឆ្នាំគ្រប់ប្រភេទឡានហើមកាត់ត្រង់បងប្អូនភ្លើងភ្លឺច្បាស់គ្រប់គ្រាន់ភ្លើងលើភ្លើងក្រោមបាទហើយសបកថ្មីថ្មីឡានរៀបចំរួចសម្រាប់ដឹកបងប្អូនដែលតម្រូវការរថយន្តហើមកាត់គូតប្រភេទឡានហើមឆ្នាំ95ឯកសារគ្រប់គ្រាន់បាទពុនឆ្នាំគ្រប់ ហើយកៅអីខាងក្នុងឲ្យវិនស្អាតពេលឡានល្អស្អាតអង្គាសយើងលើកបំពាក់មកខាងលើរួចជាស្រេចងាយស្រួលបងប្អូនប្រើប្រាស់បាទសបកថ្មីថ្មីបងប្អូនទាំងយ៉ាន់ទាំងសបកស្អាតយ៉ាន់ស្អាតណាស់បងប្អូនណាបញ្ជាក់ឡានគូតវែងហើយស្រេចបងប្អូនយកដឹកដៀវបានគ្រប់អាជីវកម្មបងប្អូនបាទនេះបងប្អូនមើលពីក្រោយទ្វារតម្លាក់មកក្រោយបានបាទវែងបាទហើមកាត់គូតវែងបាទបាទបាទ ហើយបងប្អូនតម្រូវការអាចទំនាក់ទំនងមកបាទបាទ2990វាយដោះដូរដឹកដល់កន្លែងបានបាទហើយស្អាតបងប្អូនខាងក្នុងនៅល្អខ្ញុំមុខនេះខ្ញុំដោះលាងទីនេះដាក់កៅអីកៅអីដាក់ចូលមកមួយនៅមួយទៀតខ្ញុំដាក់ឲ្យគ្រឿងជ័រអីប៉ុន្តែល្អប្រសើរទេណាបងប្អូនកញ្ចក់អីថ្មីអត់មានបែកមានប្រេះទេកញ្ចក់ខ្ញុំដូរថ្មីខ្ញុំយកមកវាប្រេះបន្តិចតែខ្ញុំដូរថ្មីជូនកញ្ចក់បងប្អូនទីតាំងនៅក្រុងបាត់ដំបងបាទទំនាក់ទំនងណាបាទនេះខ្ញុំលាងទឹកទៅមកហើយរៀបចំទៅមកហើយបងប្អូន ធានាអត់ខុសបំណងទេបងប្អូនអរគុណអរគុណច្រើនណាបងប្អូនធានាម៉ាស៊ីនបោកដីស្អាតបងប្អូនយកទៅប្រើហ្មងមានបាក់ទេបាទអរគុណ។